កម្ពុជាអាចនឹងមានភ្លៀងខ្លាំងលាយបាតុភូតផ្គររន្ទះខ្យល់កន្ត្រាក់ចាប់ពីថ្ងៃនេះដល់ចុងខែសីហាពេលវេលាល្អពេលវេលាជាមួយគ្រុឌក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហាឆ្នាំ2024បានឲ្យដឹងថាយោងតាមស្ថានភាពវិវត្តនៃធាតុអាកាសនៅក្នុងតំបន់ជ្រលងសម្ពាធទាប1និងក្របដណ្ដប់លើសមុទ្រចិនខាងត្បូងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាហើយទន្ទឹមនឹងនេះខ្យល់មូសុងនិរតីដែលបក់លើសមុទ្រអែនដាមែននិងឈូងសមុទ្រថៃនិងបង្កើនឥទ្ធិពលខ្លាំងមកលើកម្ពុជាផងដែរក្រសួងធនធានទឹកបានបញ្ជាក់បន្ថែមទៀតថាស្ថានភាពខាងលើនេះនឹងបណ្ដាលឲ្យប្រទេសកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហាឆ្នាំ2024មានភ្លៀងធ្លាក់គ្របដណ្ដប់ស្ទើរទូទាំងប្រទេសនិងមានកម្រិតកម្ពស់ខ្ពស់ជាងមធ្យមភាគនៅតំបន់មួយចំនួនរួមមានតំបន់វាលទំនាបពងរាបមាត់សមុទ្រជួរភ្នំនិងតំបន់ភ្នំនៅក្នុងនោះនៅតំបន់វាលទំនាបមានខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញតំបន់ខ្ពង់រាបមានខេត្តកំពង់ស្ពឺបៃលិនឧដុង្គមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញតំបន់មាត់សមុទ្រមានខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោរលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងមធ្យមអតិបរមា 2.50 ម៉ែត្រជាមួយគ្នានេះដែរក្រសួងធនធានទឹកនិងឧតុនិយមក៏បានអំពាវនាវដល់ប្រជាពលរដ្ឋយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ជាពិសេសតាមបណ្ដាខេត្តដែលបានជម្រាបជូនអំពីស្ថានភាពធាតុអាកាសដូចជាកូរន្ទះខ្យល់កន្ត្រាក់ភ្លៀងខ្លាំងដើម្បីជៀសវាងពីគ្រោះថ្នាក់ផ្សេងៗដែលអាចកើតឡើងជាយថាហេតុពេលវេលាល្អពេលវេលាជាមួយគ្រុឌ